បាទនេះជា filter ម៉ាស៊ីនត្រជាក់ដែលយើងទៅទិញដូរទៅខ្លួនឯងបានមួយទៅ20000នេះ filter ម៉ាស៊ីនត្រជាក់ឡានដែលយើងបង្ហាញពីរបៀបដូរបាទទាំងអស់គ្នាមើលតានេះគឺយើងចុចចុចចឹងមកបើតបមកទៀតគឺយើងដកវាដកមកគឺលោតមកហើយគឺមានអឺជីកវាកន្លែងនេះនេះហើយខាងនេះដូចអត់មានទេយើងដកវាមកហ្មងបាទគឺដកវាចោលអញ្ចឹងទៀត stop សិនតែយើងដោះបានប៉ុណ្្នឹងហើយគឺយើងឲ្យនៅមើលក្រោមកាមេរ៉ាមកដល់ក្រោមនេះនេះនេះឃើញទេវាមានវាមានកន្លែងដាក់ filter ហ្នឹងឃើញទេយើងឆ្កឹះប្រហើវាមកនេះគឺ filter ទៅម៉ាស៊ីនត្រជាក់អញ្ចឹងបាទបងប្អូនមើលគឺដីទាំងខ្មៅតែម្ដងបាទដីទាំងខ្មៅអញ្ចឹងគឺយើងដូរថ្មីយើងដូរថ្មីដល់ខ្លួនឯងអញ្ចឹងគឺយើងមើលវាទៅបាទដាក់អក្សរទៅត្រង់ជាងទៅបាទអញ្ចឹងផ្លាច់បាទហើយជាការស្រេចគឺទៅប៉ុណ្ណាងាយងាយមួយទៅ20000ទេណា ហើយគេធ្វើអស់ចង់20រៀល ថ្ងៃមុនគេទា5អឺគេទាអី5រៀល មាន5រៀលទេចង់20រៀលហ៎ 2រៀលទាំងលៀងឡានហើយដាក់ filter ដូចគ្នា។